ទស្សនិកជនជាទីគោរពនៅថ្ងៃសុក្រសប្តាហ៍នេះអ្នកនាំពាក្យវិមានក្រមឡាំងបាននិយាយថាអ្នកកសែតបរទេសនៅតែអាចបំពេញការងារបានធម្មតានៅក្នុងប្រទេសរុស្ស៊ីក្រោយអ្នកកសែតម្នាក់របស់សារព័ត៌មានអាមេរិក Wall Street Journal ត្រូវបានចាប់ខ្លួនក្រោមការចោទប្រកាន់ពីបទធ្វើចារកិច្ចនេះគឺយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី1ខែមេសាឆ្នាំ2023កាលពីថ្ងៃសុក្រសប្តាហ៍នេះវិមានក្រមឡាំងបាននិយាយថាអ្នកសារព័ត៌មានបរទេសទាំងអស់ដែលមានអាជ្ញាប័ណ្ណត្រឹមត្រូវអាចបន្តធ្វើការនៅក្នុងប្រទេសរុស្ស៊ីបានជាធម្មតាបន្ទាប់ពីអ្នកកាសែតម្នាក់របស់សារព័ត៌មានអាមេរិក The Wall Street Journal ទើបតែត្រូវបានឃាត់ខ្លួនក្រោមការចាប់ប្រកាន់ពីបទធ្វើចោរកម្មនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី1ខែមេសាឆ្នាំ2023អ្នកនាំពាក្យវិមានក្រមឡាំងលោក Dmitry Peskov បានប្រាប់អ្នកសារព័ត៌មានយ៉ាងដូចនេះថាអ្នកកាសែតទាំងអស់ដែលមានការទទួលស្គាល់ត្រឹមត្រូវនៅទីនេះខ្ញុំចង់សម្ដៅទៅលើក្រុមអ្នកកសែតបរទេសគឺអាចបន្តសកម្មភាពជាអ្នកសារព័ត៌មានរបស់ពួកគេនៅក្នុងប្រទេសរុស្ស៊ីបានពួកគេមិនប្រឈមនឹងការរឹតបន្តឹងអ្វីទាំងអស់ហើយកំពុងធ្វើការធម្មតាក៏បញ្ជាក់ផងដែរថាលោក Ivan Gershovich ដែលជាអ្នកឆ្លងឆ្លើយព័ត៌មានរបស់សារព័ត៌មានអាមេរិក The Wall Street Journal ប្រចាំនៅការិយាល័យទីក្រុងមូស្គូត្រូវបានអាជ្ញាធររុស្ស៊ីចាប់ខ្លួនកាលពីថ្ងៃប្រហស្សប្តាហ៍នេះក្រោមការចាប់ប្រកាន់ពីបទធ្វើចោរកម្មលោកផេស្កូវក៏បានព្រមានផងដែរថាកុំឲ្យទីក្រុងវ៉ាស៊ីនតោនឆ្លើយតបមកវិញតាមរយៈបណ្ដាញក្រុមអ្នកកសែតរុស្ស៊ីដែលកំពុងបំពេញការងារនៅសហរដ្ឋអាមេរិកឲ្យសោះករណីនេះបានបង្កជាហានិភ័យដែលអាចធ្វើឲ្យទំនាក់ទំនងដែលស្ថិតនៅក្នុងស្ថានភាពអាក្រក់ស្រាប់រវាងអាមេរិកនិងរុស្ស៊ីធ្លាក់ចុះដល់កម្រិតកាន់តែយ៉ាប់យ៉ឺនថែមទៀត